បងច្រើនបងញោមញាតពុទ្ធបរិស័ទបងប្អូនជួនរួមជាតិខ្មែរជាហោហែណាទៀងក្នុងប្រទេសខ្មែរបើទៀងក្រៅប្រទេសខ្មែរច្រើនបងនឹងហើយហើយដើរហាត់ប្រានច្រើនបងដើរហាត់ប្រានផងហើយសំដែងមតិផងច្រើនបងអឺការសំដែងមតិនេះគឺជាសិទ្ធិសេរីភាពដែលមានចែងនៅក្នុងច្បាប់ពោច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាដែលត្រូវបានធានានឹងការពារណាសិទ្ធិពលរដ្ឋពោសិទ្ធិនយោបាយសិទ្ធិសេដ្ឋកិច្ចសិទ្ធិសង្គមគិច្ចសិទ្ធិវប្បធម៌ហើយក្នុងនោះគឺសិទ្ធិសេរីភាពសារព័ត៌មានច្រើនពោអញ្ចឹងសិទ្ធិសំដែងមតិនេះវាមានច្រើនផ្នែកណាច្រើនពោការសំដែងមតិជារូបភាពក្តីជាកំណាបជាចម្រៀងជាសំណេរអត្ថបទជាព័ត៌មានផ្សេងផ្សេងក្តីជាវីដេអូក្តីជាការជួបប្រជុំប្រមូលផ្ដុំទៀមទាតវ៉ាដោយអហិង្សានិងសន្តិភាពដែលយើងហៅថាបាតកម្មណាផ្សេងផ្សេងកោតកម្មផ្សេងផ្សេងក្តីច្រើនពោឬក៏ការសម្ដែងមតិទសេព័ត៌មានផ្សព្វផ្សាយព័ត៌មានក្នុងបណ្ដាញសង្គម Facebook ឬក៏ YouTube ឬក៏ website ពោផ្សេងផ្សេងក្តីពោទាំងអស់ហ្នឹងគឺសុទ្ធតែជាការឆ្លោះបញ្ចាំងអំពីការប្រើសិទ្ធិសម្ដែងមតិច្រើនពោហើយក្នុងពុទ្ធសាសនាយើងក្នុងពុទ្ធសាសនាសិទ្ធិសម្ដែងមតិក៏មានចែងដែរញាតិញោមណាសិទ្ធិសម្ដែងមតិនឹងដូចជាធម្មសាកច្ឆាធម្មសាកច្ឆាអេតមង្គលមត្តមង្គព្រោះហ្នឹងហើយធម្មសាកច្ឆាអេតមង្គលមត្តមង្គមានន័យថាការសួរគ្នាការពិភាក្សាគ្នាការជួបប្រជុំគ្នាណរឿយរឿយបងរឿយរឿយណាជាហេតុនាំមកនៅមៀងគួលបងជាហេតុនាំមកនៅមៀងគួលដដំអញ្ចឹងការសម្ដែងមតិហ្នឹងក៏ដូចគ្នាញាតិញោមសិទ្ធិសម្ដែងមតិនេះក្នុងប្រទេសមួយគឺត្រូវមានការចូលរួមបងការចូលរួមជាគណិតជាទស្សនៈចូលរួមដោយកាយចូលរួមដោយវាចាចូលរួមដោយចិត្តអីចឹងណាច្រើនពោហ្នឹងហើយអូតាជាអើច្រើនពោដាក់មូបិតតាជាប៉ុណ្ណឹងណាតាជាញោមដៃជាស្រាប់ពោថ្ងៃ4តុលា2020ញាតិញោមនេះដើរវាលស្រែស្មៅគោញាតិញោមស្មៅគោណានៅទឹកដីនៃភូមិពារីខេត្តបែនប្រទេសស្វីសញាតិញោមនេះសាផ្ទះគេភូមិពារីហ៎ហើយខាងនោះវត្តស្វីសខេមរារាមនៅក្រោយថ្មនោះបងភូមិពារីខេត្តបែនប្រទេសស្វីសចូលដល់រដូវត្រជាក់ហើយញាតិញោមអញ្ចឹងញោមឃើញស្មៅខៀវខៀវនឹងបន្តិចទៀតទៅលែងខៀវទៅជាសក្បុសអីចឹងទៅដោយសារតកព្រោះតកធ្លាក់ណាអញ្ចឹងងាកមកការសម្ដែងមតិយើងវិញច្រើនពោសិទ្ធិសម្ដែងមតិក្នុងប្រទេសប្រជាធិបតេយ្យគឺសំខាន់ណាស់ញាតិញោមព្រោះ
គេហៅថាធ្វើអ្វីក៏ដោយមនុស្សយើងការគិតការមានបញ្ញាវាមិនដូចគ្នាទេច្រើនពោវាមិនដូចគ្នាទេហ្នឹងហើយអ្នកខ្លះយល់អញ្ចេះអ្នកខ្លះយល់អញ្ចោះពោអញ្ចឹងកាលណាយើងមានទស្សនៈចម្រុះការចូលរួមចម្រុះគឺវាល្អជាងល្អជាងគេហៅថាការគិតអ្វីការធ្វើអ្វីជាលក្ខណៈស្រេចតាអញណាស្រេចតាចិត្តអញនឹងច្រើនពោអញ្ចឹងវាអត់មានទស្សនៈចម្រុះគឺវាដូចជាផ្កាក្នុងសួនដែលវាមិនមានចម្រោះពឿដែលវាមិនមានចម្រោះពឿឬក៏វាមានតែផ្កាវត្តមានស្លឹកឬក៏វាមានតែស្លឹកវត្តមានផ្កាអត់មានផ្លែអត់មានមែកធៀងអាហ្នឹងវាអត់រីកចម្រើនទេច្រើនពោះវាអត់ស្អាតណាវាយើងនិយាយទៅតែអត់ស្អាតពោះពោះហើយញាតញោមមើលដូចស្មៅនេះយើងមើលទៅវាឃើញដូចតែមកពឿឬបៃតងណាវាស្អាតម្យ៉ាងដែរក៏ប៉ុន្តែបើវាមានចម្រោះពឿពោះគឺវាស្អាតជាងពោះហ្នឹងហើយអាហ្នឹងបើយើងប្រៀបធៀបទៅជាផ្កាញាតញោមជាផ្កាក្នុងសួនណាឬក៏បើយើងប្រៀបធៀបទៅទៅដើមផ្កាមកគុំឬដើមផ្កាមកដើមអញ្ចឹងច្រើនពោះឥឡូវយើងដើរទៅប្រឡោះនេះច្រើនពោះនឹងសត្វតាវាលស្រែវាលស្រែខៀលគូយឺនញោមហ្នឹងហើយហើយគេដាំដុះតំណាំកសិកម្មឯផ្សេងផ្សេងអញ្ចឹងទៅហ្នឹងហើយគេដាំស្មៅព្រោះគេដាំអីຕົកឲ្យគោស៊ីណាច្រើនពោះប្រទេសស្វីសនេះគេរីកចម្រើនជឿនលឿនក៏អាស្រ័យដោយមានការចូលរួមព្រោះការចូលរួមពីប្រជាពលរដ្ឋគេផងហើយអាស្រ័យដែលមានការដឹកនាំបើពីសំណាក់អញ្ញាធរដ្ឋាភិបាលគេដឹកនាំត្រូវតាមក្រិតក្រមនៃរបបប្រជាធិបតេយ្យចរន្តពោហ្នឹងហើយគេយកប្រជាពលរដ្ឋគេជាធំគេយកផលប្រយោជន៍ជាតិព្រោះផលប្រយោជន៍ប្រទេសគេជាធំចរន្តពោអញ្ចឹងបានការដឹកនាំហ្នឹងវារីកចម្រើនជឿនលឿនជារានពោហើយប្រទេសនេះមិនមែនជាប្រទេសកសិកម្មទេវាជាប្រទេសឧស្សាហកម្មផ្នែកខាងវិស័យឧស្សាហកម្មញាតញោមដឹងហើយគឺខាងផលិតកម្មណាដូចជាគ្រឿងចក្រគ្រឿងអេឡិចត្រូនិកឬក៏ផលិតអ្វីផ្សេងផ្សេងហើយក្នុងនោះគេមានវិស័យធនាគារដែលញាតញោមដឹងហើយប្រទេសនានាយកប្រាក់មកផ្ញើនៅប្រទេសស្វីសនេះណាច្រើនច្រើនពោហើយការផលិតរោងចក្រចម្រាញ់មាសពោហើយក្នុងនោះក៏មានវិស័យទេសចរផងដែរញាតញោមប្រទេសស្វីសនេះព្រោះអីញាតញោមមើលគាត់ជុំវិញនេះសត្វភ្នំពោសត្វភ្នំអញ្ចឹងប្រទេសស្វីសនោះវាពោពេញដោយភ្នំហើយគេថែរក្សាការពារសម្បត្តិធនធានធម្មជាតិគេច្រើនពោគឺគួងវងនៅណាពោហើយដើម្បីជាផ្លូវនាំមកនៅវិស័យទេសចរផងពោនាំមកនៅគួងវងពោផ្នែកខាងសម្បត្តិធនធានធម្មជាតិផងច្រើនពោហើយវារស់ទាំងមនុស្សរស់ទាំងសត្វរស់ទាំងសម្បត្តិធនធានធម្មជាតិទឹកដីព្រៃឈើគេនឹងឯងច្រើនពោហើយបើយើងប្រៀបធៀបទៅប្រទេសយើងជាប្រទេសកសិកម្មកសិកម្មមានន័យថាការធ្វើស្រែធ្វើចម្ការណាវាពោពេញដោយកសិករព្រោះវាមិនមែនជាប្រទេសឧស្សាហកម្មដូចទីនេះប្រទេសនេះទេក៏ប៉ុន្តែបើយើងក៏លេចទៅកសិកម្មនៅខ្មែរឈ្មោះថាកសិកម្មមែនក៏ប៉ុន្តែកសិករអត់បាយស៊ីព្រោះហ្នឹងហើយប្រទេសកសិកម្មតែកសិករអត់បាយស៊ីកសិករអត់មានដីធ្វើស្រែហើយមានដីដែរដីតិចតួចដីមិនគ្រប់គ្រាន់
សម្រាប់តាហូបខ្លួនឯងហើយបានអីនឹងលក់ចេញទៅកើតព្រោះណាបានអីនឹងលក់ចេញទៅកើតបើធ្វើស្រែសម្រាប់តាហូបខ្លួនឯងហូបមិនគ្រប់នោះព្រោះហើយក្នុងនោះដែរក៏យើងឃើញនាំបន្លែផ្លែឈើដំណាំដាំដុះផ្សេងផ្សេងពីប្រទេសជិតខាងពីប្រទេសថៃពីប្រទេសយួនអីចូលមកកាន់ប្រទេសកម្ពុជាអញ្ចឹងបើយើងនិយាយថាប្រទេសកសិកម្មដូចជាមិនត្រូវសោះញាតិញោមប្រទេសកសិកម្មគឺគេផលិតនាំចេញបងនាំចេញច្រើនជាងនាំចូលបងណាដូចប្រទេសថៃញាតិញោមប្រទេសថៃហ្នឹងគឺប្រទេសកសិកម្មផងប្រទេសឧស្សាហកម្មផងបើដូច្នេះគេនាំចេញផលិតផលកសិកម្មច្រើនណាស់នៅផ្នែកអាស៊ីនៅអាស៊ីអាគ្នេយ៍នេះថៃនាំចេញច្រើនណាស់ច្រើនពោនាំមកទីផ្សារអឺរ៉ុបទីផ្សារអាមេរិកនាំស្រូវនាំពោតនាំសណ្ដែកនាំអង្ករគេណានាំផ្លែឈើនាំស្អីស្អីច្រើនច្រើនពោហើយក្នុងនោះក៏គេជាប្រទេសឧស្សាហកម្មដែរច្រើនពោតែដោយឡែកប្រទេសខ្មែរយើងនេះជាប្រទេសជាប្រទេសកសិកម្មក៏ប៉ុន្តែយើងនាំចូលតាំងពីប្រទេសតាំងពីខ្ទឹមណាផ្សេងផ្សេងពីប្រទេសជិតខាងអញ្ចឹងដូចជាវាមិនត្រូវតាមឈ្មោះកសិកម្មប្រទេសកសិកម្មសោះច្រើនពោហឺហើយជាពិសេសកសិករខ្វះដីធ្វើស្រែពោកសិករអត់មានអង្គហូបគ្រប់គ្រឿនច្រើនពោហ្នឹងហើយខុសពីប្រទេសថៃប្រទេសថៃគឺកសិករគេគឺគេហូបគ្រប់ហើយគេលក់ចេញគេលក់ចេញទៅក្រៅទៀតពោហ្នឹងហើយដូចនៅប្រទេសស្វីសនេះថ្មចូលមើលហាងអាស៊ីហាងអីនោះគឺសត្វតផលិតផលថៃញាតិញោមមានលក់តាំងពីទឹកថ្នោតមិនសល់ពោតាំងពីទឹកថ្នោតស្លឹកបាសស្លឹកងប់ពងកត្រីខសពគ្រប់ប្រការឃើញដាក់សិតរបស់ថៃច្រើនពូហើយរោមើលទៅបើមានរបស់ខ្មែរមកមួយអត់មានសោះញាតិញោមតាំងពីជេកតាំងពីស្អីស្អីមានសិតរបស់ថៃពូអញ្ចឹងទាំងអស់នេះហើយគេហៅថាប្រទេសដែលរីកចម្រើនជឿនលឿនណាគឺអាស្រ័យលើការដឹកនាំអាស្រ័យលើរដ្ឋាភិបាលពោក្រសួងស្ថាប័នពាក់ព័ន្ធដែលត្រូវតកិតគូពោត្រូវតកិតគូពីផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋផលប្រយោជន៍ប្រទេសជាតិជាធំមិនត្រូវគិតបកជាធំមិនត្រូវគិតអំណាចជាធំមិនត្រូវគិតបកគលជាធំឯណាច្រើនពោអត់តជាញញោមចង់នេះពោឲ្យតែយើងធ្វើអ្វីអ្វីគិតតែផលប្រយោជន៍អំណាចបពុជាធំដូចជាតំណាងស្ថានទូតណាប្រចាំប្រទេសកម្ពុជាដែលនាំគ្នាមកធ្វើការនៅក្រៅប្រទេសនេះច្រើនពោស្ថានទូតវាតំណាងឲ្យខ្មែរតំណាងឲ្យជាតិពោគេត្រូវគិតគូរអ្វីដែលជាផលប្រយោជន៍ជាតិជាធំផលប្រយោជន៍ប្រជាពលរដ្ឋជាធំមិនមែនស្ថានទូតស្ថានកុងស៊ុលតំណាងជាតិបែរជាធ្វើអ្វីតំណាងឲ្យបកតំណាងឲ្យបកជាធំគឺអត់ត្រូវទេច្រើនពោនឹងឯងអត់ត្រូវទេវាអត់បានរីកចម្រើនវាអត់បានជឿនលឿនវាអត់បានត្រឹមត្រូវណាតាមគោលការណ៍ប្រជាធិបតេយ្យឯងច្រើនពោដូចជាកាលពីថ្ងៃ1ណា1តុលា2020កន្លងទៅថ្មីនេះដែលមានកិច្ចប្រជុំបងរបស់អង្គការសហប្រជាជាតិណាក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិ Human Rights UN Human Rights Council បងលើកទី45ពោដែលប្រជុំនៅទីក្រុងសឺណាវប្រទេសស្វីសពោហើយក្នុងនោះមាន
ស្ថានឯកអគ្គកុងស៊ុលប្រចាំប្រទេសកម្ពុជាយើងដែលប្រចាំការនៅអង្គការសហប្រជាជាតិណាដូចជាលោកអានសុខឿននៅជាងពូនឹងហើយហើយបើយើងគិតពីទូនីតិការងារគាត់គឺតំណាងឲ្យប្រទេសជាតិតំណាងឲ្យប្រជាពលរដ្ឋនឹងហើយគូតែនយាយអ្វីដែលជាការប៉ັດព្រោះនយាយអ្វីដែលជាការប៉ັດនយាយអ្វីដែលតំណាងឲ្យប្រជាពលរដ្ឋកុំតំណាងឲ្យបកកុំតំណាងឲ្យបកគលឬកុំឲ្យតំណាងឲ្យអំណាចណាមិនមែនជាអំណាចប្រជាធិបតេយ្យណាញាតិញោមជាអំណាចបកអំណាចបកគលអំណាចគ្រូសានិយមបកពួកនិយមអីចឹងព្រោះវាខុសព្រោះខុសព្រោះជាក្នុងកិច្ចប្រជុំនោះក៏មានវត្តមានអង្គខ្ញុំបកណាអាត្មាភាពលូនសវ៉ាត់ត្រូវបានទទួលការអនុញ្ញាតព្រោះទទួលការអនុញ្ញាតក្នុងការថ្លែងការទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិផងដែរច្រើនព្រោះក្នុងនាមខ្មែរព្រោះមិនមែនក្នុងនាមបកមិនមែនក្នុងនាមរដ្ឋាភិបាលនោះទេគឺក្នុងនាមខ្មែរជាម្ចាស់ប្រទេសខ្មែរជាម្ចាស់អំណាចព្រោះពួកអីក្នុងច្បាប់ប្រជាធិបតេយ្យគេនិយាយចឹងគឺប្រជាពលរដ្ឋនេះជាម្ចាស់ប្រទេសប្រជាពលរដ្ឋនេះជាម្ចាស់អំណាចព្រោះជាម្ចាស់អំណាចណាជាម្ចាស់អំណាចលើមន្ត្រីលើរដ្ឋាភិបាលលើអាជ្ញាធរច្រើនពោពោអញ្ចឹងអាថ្មបានចូលរួមថ្លែងការគឺក្នុងនាមជាពលរដ្ឋខ្មែរពោតំណាងឲ្យពលរដ្ឋខ្មែរអញ្ចឹងទៅច្រើនពោដោយឯករាជ្យដោយអព្យាក្រឹតឥតមានលំអៀងពោហើយយើងនិយាយអ្វីដែលជាការប៉ិតដែលកើតឡើងប៉ិតព្រោះអត់មានប្រឌិតអត់មានមុសាឬក៏ហៅថាមិននិយាយការពីណាមិននិយាយការពីអ្នកណាមួយបុគ្គលណាមួយទេយើងនិយាយការប៉ិតពីរឿងប្រទេសជាតិពីរឿងប្រជាធិបតេយ្យពីរឿងសិទ្ធិមនុស្សពីរឿងបញ្ហាសង្គមគឺអយុត្តិធម៌សង្គមគឺការរំលោភសិទ្ធិមនុស្សការរំលោភរំលាយលទ្ធិប្រជាធិបតេយ្យដែលយើងហៅថាការសម្លាប់ណាការសម្លាប់នៅលទ្ធិប្រជាធិបតេយ្យនោះច្រើនពោហើយការនិយាយទាំងអស់នោះវាជារឿងប៉ិតច្រើនពោញាតិញោមឃើញគ្រប់គ្នាហើយហ្នឹងហើយវាជារឿងប៉ិតដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងក៏ប៉ុន្តែត្រូវបានទៅទូលការហាមឃាត់រារាំងច្រើនពោហ្នឹងហើយតុបស្កាត់ពោពីលោកអានសុខឿនហ្នឹងណាដែលគាត់មានវត្តមាននៅក្នុងកិច្ចប្រជុំនៃអង្គការសហប្រជាជាតិនោះដែរមិនឲ្យថ្មជាខ្មែរហ្នឹងនិយាយជាប្រសងហ្នឹងនិយាយដោយគាត់ចោទប្រកាន់ថាទីមួយយើងជាប្រសងខ្លែងខ្លាយច្រើនពោប្រសងខ្លែងខ្លាយហើយទីពីរយើងមិនមានអភ័យឯកសិទ្ធជាគេហៅថាក្របខណ្ឌឬក៏តំណាងណាតំណាងឲ្យស្ថាប័នឬក៏អង្គការណាមួយស្របច្បាប់អីចឹងណាច្រើនពោហើយក៏ចោទថាយើងមានទោសខុសច្បាប់ពូនៅក្នុងប្រទេសកម្ពុជាពីបទស្អីតាមតើកើតនយាយអញ្ចឹងទៅពូណាហ្នឹងហើយប៉ុន្តែការចោទប្រកាន់ណាការមូលប្រកាច់ការហាមឃាត់មឺតសិទ្ធសេរីភាពរបស់អ្នកដតីណាមិនឲ្យនិយាយស្ដីនៅក្នុងទឹកដីនៃប្រទេសប្រជាធិបតេយ្យសេរីឯករាជ្យអព្យាក្រឹតឬក៏នៅក្នុងអង្គការសហប្រជាជាតិនោះគឺ
มันบานโจกเชียเยจิรันโปปราชีย่างอามะมกแต่มาดองมันแมนตรำแต่อามะรุกเกือดเชียบกวลเตอามะเอาปะปุระบอกเกือดได้เกือดทาบานตะตูเลยนาระบายกายนาปีรัฐาภิบาลไอ้เซ็งเซ็งนะนั่งไงรัฐาภิบาลนั่นก็รัฐาภิบาลไอ้กระปะจิรันโปรัฐาภิบาลไอ้กระปะได้กรบกรองอำนาจดาวิกนาปะปชีชวนกรรมปชีนังจันโป้ให้บายังกัดไปอย่างมากมกนครชาออนตระเชียดพองได้คือวิปปะเปื่อดอลกัดตะยุกเกชมัวหาปฏิกรรมปชียังได้จันโป้โปรไอโปรดำนางอาเชียนไตรนครองกาสะปชีเชียดโนบะยังกัดตะขมายยังก็เมียนนะเชียสมาชิกเชียเมียนดำนางเชียนไตรมวยรุกคือดำนางประเทศเชียดนะกัมพูชีชั่วโมงกัมพูชีเชียงดายกับปอนไตตรองทักเกิดเฟอร์กามันไอเกเรียมันอับเชียกระดยังไม่ยังไม้ยังเมือกรุบเคลียเขยเนยบาสันเชียกอดดำนางไอขมายกระเตยเนยเย้ปีอาไว้ได้เชียพอลประยาวจะระบอกขมายเชียทมกระดมันอาโยกเรื่องบกกวนโปให้กระเลิกโยกไฮพอลการเช่าประกันไอ้ปีบอดจับผมโลบไอ้ยานายในให้ไปเจริญบกกวลจิรันโปกะรันใดนู้ไปเจริญบกกวลให้ซ้อมมาเชียร์ทากาเช่าต่างอ่อนน้องเงี้ยเหยียบเวียนเวียวิจิกาเช่ามวยได้เวียวิเวียนเลอะไปอย่าอาไว้ได้จิกาปัดได้จิรันโปโปปีบอดผมโลบปีบอดไอ้ให้ยืนเชียร์ประสังให้เติมโลบก็ยังไม่จิรันโปวิอัศละท้อต่อมองไงโอ้กรวนแต่ในยีไอเชียงเมาเนื้ออักษรทัวแต่มองเงียบโยมนั่งไงไอโยกเรื่องอักษรทัวโยกเรื่องอักมโนสทัวโอโยกเรื่องบกกลนะเจริญกันนะเจ้าเจ็บบกกลเชียงเชียงให้แต่ยีไอนักน้ององกาสะไปเชียร์เชียร์โยมอ่ะเกศเอาอ่ะเยี่ยมเมื่อแต่มองเงียบโยมเวียเกศทายเยิ้งเกศทายเยิ้งนั่งเชียร์มโนได้มันเช็ดชุบหรือก็แก่หายทายเยิ้งนึกเฉียบมโนได้เฉียบมโนได้มันยั่วสถานกายั่วกะละติสะยั่วเปลวิลีเปลวิลีได้เกจูบเขียดได้เกประชุมเขียดก็เรื่องเชียดปะเรื่องเชียดนะเรื่องปฏิเชียดเรื่องแมนเรื่องบกวลนะปล่อยกัดเลิกยกเรื่องบกวลเตะตรงนังตลากาเจ้าประกันธรรมาปิบวัดใส่ใส่ยานายในโนตามแต่ตลากาสลักไม้ยันโยมดังเชียวหายเอ้ยนะจองเจ้าจองเจ็บจองสำลับเนี่ยนามุ้ยคือเงี้ยสูรบ่มพอดเจริญโป้โดยเชียยังดังไอ้กาสำลับไปเชียทับไตโป้ระบอบไปเชียบรถขมายได้ความบอชนาวเปียกระดาลประเทศจิรันโปเปียกระดาลประเทศนะไอตีบมพัดเตอร์ดมลบเตอร์ดมเลี้ยนะดาวตลากาคนเชียงกระดาหมันติดมุ้ยเตอร์ดมเลี้ยโปดมเลี้ยสลักชนาวปะเชียปุรดขมายเปียกระดาลประเทศดมเลี้ยกระนาปะสังกรวดเชียดเดือดชนาวโอ้ตัวดมโลบโยกตูนตีดมนางเรียกไก่ไอขนองรับสเพียให้นางกรมประสาคมสังกัดได้จบชนาวเซ็งเสียงโยมเขินยิ่งนะไอสูตรประกาศเจนปีไอตลากานะตลากาสลบขมายได้ยังดังไอได้เชียตลากามุ้ยเถื่อกาตามแต่กาบ่งเกือบบ่งชี้ขนองในนโยบายระบอบคณะปะกันอำนาจหนึ่งให้แต่เจ้าลกกรรมสขายทักกบฏเชียดไอเชียงเอ๋ยจิรันโป้หนึ่งไอทารุมกับนัดกบฏเชียดไอเซนเซนเชียงตื้อไอโยมไปจานาเมื่อตากาเจ้าประกันปีตลาการนู้เวียปัดหรืออ้อนนะเวียปัดหรืออ้อนไปเรื่องกบฏเชียดนู้ไอบานกัดตักใดนะเอาไอบอร์เตบานกับไพรเชอร์บานแกหายทาคบขัดเฉมวยบอร์เตดามใบดักตัวดามใบประกาศสเกรียมเซ็งเซ็งนักน้องประเทศกัมพูชีหรืออัดจิรันโปอัดไม่หยันนะจิรันโป
នឹងហើយហើយដោយផ្អែកទៅលើស្អីវីដេអូខ្សែអាត់វីដេអូពីរឿងវេទិកាសាធារណៈផ្សេងៗនៅប្រទេសអូស្ត្រាលីដែលលោកកឹមសខាបាននិយាយនោះពោលឲ្យយើងមើលតែប៉ុណ្ណេះគឺឃើញឲ្យប្រព័ន្ធតឡាការនៅស្រុកខ្មែរហើយក្នុងនោះជាហោហែអាត្មានេះផងដែរក៏មានការចោទប្រកាន់ពីប្រព័ន្ធតឡាការនោះច្រើនករណីកន្លងមកហើយដូចជាចោទប្រកាន់ពីបទពីបទរួមកំណត់ក្បត់ជាតិព្រោះពីបទរួមកំណត់ក្បត់ជាតិពីបទញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតច្រើនពោប្រព្រឹត្តទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសពីបទបំផ្លាញជាតិបំផ្លាញសាសនាហើយចង់បញ្ចប់នេះគឺមកចោតសម្លាប់តែម្ដងច្រើនពោចោតចោតសម្លាប់គេឈ្មោះកិត្តិយសយើងជាប្រសងសកម្មក្នុងការងារសង្គមហើយមិនមែនចោតរឿងធម្មតាទេគឺតែចោតរឿងឯណាឯណីដែលជារឿងមិនគួរនឹងនិយាយស្ដីទៅទៅសោះហើយច្រើនពោអីរឿងទាំងអស់ហ្នឹងអាត្មាហេតុអីបានអាត្មាមិនសូវជានិយាយស្ដីឆ្លើយតបបកស្រាយផ្សេងផ្សេងពីព្រោះវាអសិលធម៌ច្រើនពោកាលណាយើងកាន់តែនិយាយពោកាលណាយើងកាន់តែនិយាយកាន់តែបកស្រាយគឺវាកាន់តែប៉ះពាល់ដល់វិស័យព្រះពុទ្ធសាសនាព្រោះការចោទបែបនេះគឺវាប៉ះពាល់កតញ្ញូគេឈ្មោះអាត្មានេះវាប្រមាណជា 1% ទេច្រើនពោវាប៉ះតែ 1% ទេហើយប៉ះពលកតញ្ញូគេឈ្មោះព្រះពុទ្ធសាសនានោះវា 99% ណាពោវា 99% ដូច្នេះកាលណាយើងយករឿងទាំងអស់នឹងមកនិយាយគឺវាធ្វើឲ្យប៉ះពលដល់វិស័យពុទ្ធសាសនាច្រើនពោដែលយើងទាំងអស់គ្នាដឹងហើយថាមានប្រសងពោមានវត្តអារាមមានឧបាសកឧបាសិកាយើងទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនានៅក្នុងប្រទេសកម្ពុជានោះវាប្រមាណជា 95% ឯណោះច្រើនពោហ្នឹងហើយពោហើយចំពោះអ្នកដែលគេរៀបណាកម្រងផែនការណានៃការវាយប្រហារវាយប្រហារដោយសម្លាប់គេឈ្មោះកិត្តិយសដោយការចោទប្រកាន់បែបនេះគឺគេមិនគិតពីរឿងផលប៉ះពាល់វិស័យពុទ្ធសាសនាទេច្រើនពោគេគិតតែប្រឹងផ្សព្វផ្សាយបន្តតាមទូរទស្សន៍តាមវិទ្យុតាមព័ត៌មានផ្សេងផ្សេងពោដើម្បីអីដើម្បីក្នុងន័យសម្លាប់ពោសម្លាប់គេឈ្មោះកិត្តិយសនិងកិច្ចការងារផ្សេងផ្សេងដើម្បីយកលេះមូលប្រកាសចោតប្រកាន់ហើយនឹងចាប់ផ្សឹកឬក៏ចាប់ដាក់គុកនឹងឯងច្រើនពោហ្នឹងហើយអឺឲ្យគាត់ទៅលើកយកអារឿងអញ្ចឹងច្រើនពោរឿងវាមិនមែនជារឿងបញ្ហាជាតិបញ្ហារួមបញ្ហាដែលត្រូវលើកយកទៅក្នុងកិច្ចប្រជុំនោះក្នុងការនិយាយនៅអង្គការសហប្រជាជាតិឯណាច្រើនពោរឿងអញ្ចឹងនោះវាមិនទោះជាយើងដឹងថាមានដីកាតឡាការមានដីកាពីកហៅថាមន្ត្រីសង់ណាគ្រប់ជាន់ថ្នាក់ទាំងថ្នាក់ក្រោមថ្នាក់លើយ៉ាងណាក៏ដោយក៏ប៉ុន្តែគ្រាន់តែនិយាយតែពាក្យថាចាប់រំលោភអីអីហ្នឹងវាអសិលធម៌តបាត់ទៅហើយច្រើនពោហើយវាសោះតែរឿងប៉ិតអីច្រើនពោហើយយកអាពាក្យអញ្ចឹងចឹងមកនិយាយនៅក្នុងអង្គការសហប្រជាជាតិហើយមកចោទប្រកាន់លើប្រសងទៅទៀតច្រើនពោហើយអាត្មាតាំងពីបុះដឹងក្តីកាលណាមកច្រើនពោកុំថាឡើយទៅរំលោភសិទ្ធិមនុស្សសូម្បីតែរំលោភសិទ្ធិសត្វច្រើនពោមឿនទាឆ្កែឆ្មាក៏មិនដែលបានរំលោភសិទ្ធិណារបស់សត្វផងកុំថាឡើយទៅរំលោភសិទ្ធិមនុស្សច្រើនពោពោហើយដូច្នេះវាស្ដែងចេញអំពីខើអំពីគេហៅថាការធ្វើកិច្ចការងារដែលមិនឯករាជ្យមិនអព្យាក្រឹត
ក្នុងនៃតំណាងឲ្យប្រទេសជាតិច្រើនពោនឹងហើយបើយើងនិយាយតាមពុទ្ធសាសនាគេហៅថាកាលតញ្ញតាណាសប្បរោះត្រូវមានពុរិសោប្រសង្សេវៈវាត្រូវមានកាលតញ្ញតាវាត្រូវស្គាល់កាលស្គាល់វេលាបើនៅស្រុកខ្មែរអានោះយើងចោតអ្មេចក៏ចោតទៅពោច្រើនពោព្រោះនៅស្រុកខ្មែរនោះញោមដឹងស្រាប់ហើយរឿងគេចោតញោមមើលជាប់គុកចាប់ផ្សឹកលោកចាប់យុវជនដាក់គុកចាប់លោកគ្រូរងឈុនពោហើយនឹងអ្នកនយោបាយផ្សេងផ្សេងដែលរត់ភេសខ្លួនទៅនៅក្រៅប្រទេសចោលប្រពន្ធកូនឬក៏ជាប់គុកជាប់ច िवा អីចឹងទៅគ្រោះថ្នាក់ដោយការវាយប្រហារប្រើអំពើហិង្សាផ្សេងផ្សេងសាប់គ្រប់អានោះយើងដឹងគ្រប់គ្នាឲ្យរឿងនៅស្រុកខ្មែរណាគេចង់ចោតអាម៉េចណាយ៉ាងម៉េចគឺនៅស្រុកខ្មែរតែនេះនៅក្នុងអង្គការសហប្រជាជាតិញញោមហើយបែរជាយករឿងអញ្ចឹងមកចោតមកនិយាយស្ដីកដាលមុខរៃណែកិច្ចប្រជុំដែលជាលក្ខណៈអន្តរជាតិ193ប្រទេសច្រើនពោអញ្ចឹងគាត់ចោតណាលោកអីអានសខឿននៅនោះគាត់ចោតថាទី1ថ្មជាប្រសងខ្លាញ់ខ្លាយដែលត្រូវបានគេផ្សឹករួចរាល់ហើយពោហើយការនិយាយបែបនោះគឺខុសតទេតែហ្មងញាតិញោមអាត្មាមានណានាផ្សឹកអាត្មាពីកាលណាច្រើនពោមានមឿនពីឆ្កែឆ្មាគោកបីណាពោះវែកកពើខ្លាណាមកចាប់អាត្មាសឹកផ្សឹកពីកាលណាវត្តមានច្រើនពោតាមពោច្រើនពោហើយនឹងឲ្យតាមពិតគេដេញចាប់សឹកមែនច្រើនពោគេមានដីការចាប់ខ្លួនពីមន្ត្រីសង់ដីការចាប់សឹកអីផ្សេងផ្សេងពីមន្ត្រីសង់អីចឹងច្រើនពោហ្នឹងហើយក៏ប៉ុន្តែមិនចាប់ថ្មបានណាច្រើនពោថ្មភីខ្លួនរោគទីសវត្ថភាពទៅកាន់ទឹកដីនៃប្រទេសថៃហើយរហូតមកដល់ប្រទេសស្វីសពោអញ្ចឹងការដែលគាត់និយាយនៅក្នុងអង្គប្រជុំថាថ្មនោះត្រូវបានគេចាប់ផ្សឹករួចរាល់ហើយណាដូច្នេះគ្មានសិទ្ធអីមកនិយាយស្ដីក្នុងនាមជាប្រសងក្នុងនាមអីទេគឺគេផ្សឹកហើយការនិយាយនោះខុសទាំងស្រុងហ្មងញាតិញោមក៏ហក់បោកប្រាស់គេទាំងស្រុងទៅហ្មងណាបូនហ្នឹងហើយអាត្មាមានណាផ្សឹកអាត្មានៅជាលោកនៅជាសង្ឃធម្មតាតាច្រើនពូអញ្ចឹងបើគេចាប់បានអានឹងគេចាប់សឹកមែនច្រើនពោតែគេចាប់មិនបានគេចាប់មិនបានណាអញ្ចឹងកាលណាគេចាប់មិនបានគេក៏សឹកយើងមិនបានដែរច្រើនពោគេសឹកយើងមិនបានហើយវាគ្មានសិទ្ធអីមកសឹកយើងផងច្រើនពោវត្តមានសិទ្ធអីមកសឹកយើងវត្តមានសិទ្ធអីមកចាប់យើងទេបើតាមច្បាប់ពុទ្ធសាសនាក្តីច្បាប់សង្គមជាតិក្តីញាតិញោមដឹងស្រាប់ហើយគឺយើងមិនមានបទល្មើសណាដែលជាក់ស្ដែងឲ្យពិតប្រាកដក្រៅតែពីលើកយកស្អីវីដេអូคล้ายคล้ายណា Facebook คล้ายคล้ายមកចោតប្រកាន់មូលប្រកាច់យើងហ្នឹងហើយយើងដឹងហើយរឿងទាំងអស់នេះវាមិនមែនទៅបនឹងកើតឡើងជាលើកទី1ទេវាកើតឡើងច្រើនលើកច្រើនសារដូចជារឿងការចោតប្រកាន់លោកកឹមសខាណាជាមួយអីស្អីមុំហ្នឹងដំបងនាងនោះមិនស្រែករោគជាជនរងគ្រោះដែរស្រែករោគយុទ្ធធម៌ស្អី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 ចឹងទៅដល់ក្រោយមកនឹងហើយដោយសារគេគំរាមណាដោយសារគេគេមានអំណាចគេធ្វើអីក៏បាននៅក្នុងប្រទេសកម្ពុជាបែរជានាងនោះវាទៅជាខ្លាយទៅជាអ្នកដាក់អីស្អីប្តឹងទៅវិញចឹងទៅប្តឹងតបទៅនឹងហើយហើយក៏ទីបំផុតទៅក៏ទៅជាប់គុកមន្ត្រីអង្គការសិទ្ធិមនុស្សណាអាចហុកនោះ3នាក់ច្រើនពោជាប់គុក3នាក់ព្រោះតែរឿងអញ្ចឹងហើយវាទៅជាប់គុកនាក់មិនដឹងអីណាច្រើនពោហ្នឹងហើយហើយរហូតដល់លោកប្រធានណាអង្គការអាចហុកនោះក៏និរទេសភៀសខ្លួនមកនៅប្រទេសកាណាដារហូតដល់រឿងថ្ងៃហ្នឹងច្រើនពោដោយសាររឿងអញ្ចឹងរឿងចោតប្រកាន់មួយដែលជាហេតុផលនយោបាយច្រើនពោជាហេតុផលនយោបាយវាមិនមែន
ជារឿងដែលត្រូវយករឿងចឹងចឹងមកលៀបពួរមកមូលប្រកាច់ចោតប្រកាន់ទេចឹងបានអាត្មាថ្លែងការនៅក្នុងអង្គការសហប្រជាជាតិនោះក៏អាត្មាលើកយកអំពីយុទ្ធនាការនៃការបង្ខូចកិត្តិយសគេឈ្មោះនៃយុទ្ធនាការនៃការបង្ក្រាបសម្លេងអ្នករិះគន់ពូនៃការសម្លាប់ប្រជាធិបតេយ្យនៃការរំលោភសិទ្ធិមនុស្សផ្សេងផ្សេងហ្នឹងសត្វតែជារូបភាពរំលោភសិទ្ធិមនុស្សហើយញាតិញោមហើយមិនមែនត្រឹមរំលោភនៅក្នុងប្រទេសកម្ពុជាទេនាំគ្នាទៅរំលោភសិទ្ធិមនុស្សនៅក្នុងអង្គការសហប្រជាជាតិទៀតច្រើនពោហាមឃាត់គេមិនឲ្យនិយាយស្ដីណាហ្នឹងហើយហើយគេមានមឺតដែរតើច្រើនពោគេមានផ្នែកគេមានតិចណាគេមានសិទ្ធិក្នុងនាមជាមនុស្សដែរតើហើយចោតយើងថាយើងគ្មានសិទ្ធិអីនិយាយស្ដីនៅទីនោះទេណាហ្នឹងហើយហើយថ្មញោមញាតដឹងហើយថាក្នុងអង្គការសហប្រជាជាតិមិនងាយមិនដើរចូលទៅទេណាកើតញញោមសោះមានកាតអនុញ្ញាតពី UN ពីអង្គការសហប្រជាជាតិមានការឆែកឆេរមានការស្កេនមានការកាលវិភាគមានឈ្មោះមានអីត្រឹមត្រូវក្នុងកិច្ចប្រជុំនោះចរន្តពោគឺស្របច្បាប់អត់មានខុសច្បាប់ទេចរន្តពោក្នុងឯណាមួយអាត្មាមកភាពលូនសវ័តនេះក៏ជាសកម្មជនសិទ្ធិមនុស្សដែលញាតិញោមដឹងស្រាប់ហើយអាត្មាធ្វើការក្នុងកិច្ចការងារសង្គមជាតិសាសនាទឹកដីប្រៃប្រឹក្សាណានៅក្នុងប្រទេសកម្ពុជារងទុក្ខលំបាកវេទនាការចោទការចាប់ការបណ្ដេញចេញពីវត្តការហាម5វត្តទូទាំងប្រទេសមិនឲ្យគួងនៅពោការប្រើអំពើហិង្សាវាយប្រហារទាំងរូបភាពទាំងពាក្យសម្ដីទាំងតំបងណាអ្វីក៏ធ្លាប់ជួបណាទាំងកំភ្លើងទាំងអីក៏ធ្លាប់ជួបដឹកទឹកទៅផងដែរទាំងការចោតប្រកាន់ពីតឡាការទាំងការចោតប្រកាន់ពីមន្ត្រីសង្ឃនឹងក៏វាច្រើនលើកច្រើនសារឲ្យដែរហើយយើងក៏បានទទួលកតញ្ញូកេឈ្មោះក្នុងនាមជាអ្នកការពារសិទ្ធិមនុស្សបានទទួលពានរង្វាន់ពីអង្គការសហប្រជាជាតិដែរណាពី Martin Analovert នៅសឺណែវប្រទេសស្វីសឆ្នាំ2012ហើយក៏អ្នកផ្ដល់ពានហ្នឹងក៏ជាតំណាងអង្គការសហប្រជាជាតិទៅទៀតច្រើនពូអញ្ចឹងមានន័យថាយើងជាមនុស្សស្របច្បាប់ពូស្របច្បាប់ទាំងអស់ច្រើនពូស្របច្បាប់ទាំងលក្ខណៈជាតិគឺក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរគឺយើងត្រូវតែមានសិទ្ធិនិយាយស្ដីហើយស្របច្បាប់ជាលក្ខណៈអន្តរជាតិគឺយើងក៏ជាមនុស្សមួយនៅក្នុងផ្នែកនៃសិទ្ធិមនុស្សណាផ្នែកកសាងសន្តិភាពផ្នែកសិទ្ធិសេរីភាពផ្សេងផ្សេងនៅក្នុងគេហៅថានៅក្នុងពិភពលោកដែរច្រើនពោព្រោះជាពានរង្វាន់ពិភពលោកដែរពានរង្វាន់ផ្នែកអ្នកការពារសិទ្ធិមនុស្សនេះណាច្រើនពោពោឲ្យកើតបែរជាចោទថាយើងនោះជាមនុស្សខុសច្បាប់ពោគ្មានសិទ្ធិនិយាយស្ដីអ្វីនៅក្នុងអង្គការសហប្រជាជាតិពោវាខុសតែម្ដងញាតិញោមវាមិនត្រូវពោហ្នឹងហើយហើយអ្នកដែលខុសគឺគាត់ទេច្រើនពោដែលបើយើងនិយាយទៅគាត់ទទួលភាពអាម៉ាស់បរាជ័យយ៉ាងធ្ងន់ធ្ងរដោយសារការព្យាយាមទប់ស្កាត់អាត្មាមិនឲ្យនិយាយ3-4លើកនោះពោឲ្យរួមទាំងប្រទេសសម្ពន្ធមិត្តមួយចំនួនណាយើងដឹងហើយសត្វតប្រទេសកុម្មុយនីសផ្ដាច់ការនឹងវេណេស៊ុយេឡាគុយបាបូរូស៊ីចិនហ្នឹងហើយហើយវៀតណាមឯផ្សេងផ្សេងច្រើនពោដូច្នេះវាទីបំផុតប្រទេសប្រជាធិបតេយ្យសេរីទូទាំងពិភពលោកយើងដឹងហើយមាន193ប្រទេសនៅក្នុងអង្គការសហប្រជាជាតិណាហើយនឹងលោកអនុប្រធានដឹកនាំកិច្ចប្រជុំក៏អនុញ្ញាតឲ្យយើងបាននិយាយនៅអ្វីដែលយើងចង់និយាយច្រើនពោនៅអ្វីដែលយើងចង់និយាយពោអញ្ចឹងហ្នឹងអញ្ចឹងមានន័យថាកាត់ចោតប្រកាន់ថាយើងនឹងជាប្រសងខ្លែងខ្លាយ
chiếp xong để trời bàn cái chạp sập nâng cứ nhiệt nhô mở át mà miên bù khlai khlai bình kà na chứ đàn bố bù trăm trời ná ta ta mà bà bốt tà sà sà miên vượt ở ra miên chai gia xong để ca bố miên tì cả lại như xênh xênh cứ trăm trời tà vây đây cái chào dương để tha bà xong khlai khlai để xa bà xong mình trăm trời để xa tà dương nét thơ ca nghe sừng cùng អឺអ្នកការពារសិទ្ធិមនុស្សសិទ្ធិលំនៅឋានដីធ្លីណាផ្សេងផ្សេងអញ្ចឹងវាប៉ះពាល់ប្រប៉ះពាល់នយោបាយរបស់គេដែលគេមិនចង់ឲ្យប្រសងនឹងចូលរួមការងារសង្គមជាតិអញ្ចឹងណាញាតិញោមហើយមានខុសច្បាប់អីញាតិញោមទាំងច្បាប់ជាតិទាំងច្បាប់អន្តរជាតិ ទៀងច្បាប់សាសនាគឺយើងអត់មានខុសទេយើងធ្វើតែអំពើល្អតើយើងមានបានតែលួចតែប្លន់តែកាប់តែសម្លាប់អ្នកណាច្រើនពោនឹងហើយអញ្ចឹងការចោទប្រកាន់ទាំងអស់នោះខុសតែទេតំងញាតិញោមដូច្នេះញាតិញោមដឹងហើយគាន់តែនៅលើទឹកដីប្រទេសដែលមានសិទ្ធិសេរីមានសន្តិភាពមានយុត្តិធម៌មានឯករាជ្យភាពប៉ុណ្ណឹងផងហើយហ៊ានមករំលោភណា លើសិទ្ធិបញ្ចេញមតិពោហ៊ានមហាមឃាត់យើងទៀងតឹងតឹសហើយចុះទៅរឿមនឹងនៅស្រុកខ្មែរញាតិញោមត្រឹមនៅស្រុកខ្មែរតើគេរំលោភសិទ្ធិមនុស្សប៉ុណ្ណាញាតិញោមដូច្នេះការធ្វើបែបនេះធ្វើឲ្យមានមតិរិះគន់ព្រោះមតិរិះគន់ទូទាំងពិភពលោកច្រើនពោមានកសែតបរទេសកសែត អន្តរជាតិផ្សេងៗគេចុះផ្សាយទូទាំងពិភពលោកច្រើនពោះតាកតងនឹងរឿងដំណាងមន្ត្រីណាទូតប្រចាំប្រទេសកម្ពុជានៅក្នុងអង្គការសហប្រជាជាតិដែលហាមឃាត់អាត្មាមិនឲ្យនិយាយនោះច្រើនពោះត្រូវបានគេរិះគន់ទូទាំងពិភពលោកហើយវាបានបង្ហាញនៅរូបភាពកាន់តែច្បាស់កាន់តែច្បាស់ណាដែលគាត់និយាយថាប្រទេសកម្ពុជាមានសន្តិភាព មានសិទ្ធិសេរីភាពមានប្រជាធិបតេយ្យមានការរីកចម្រើនមានការអភិវឌ្ឍអីផ្សេងៗតែបែរជានិយាយមិនទាន់ផុតពីមឺតផងហើយគាត់មកអនុវត្តប្រជាធិបតេយ្យស្អីមករំលោភប្រជាធិបតេយ្យសិទ្ធិមនុស្សអីមករំលោភសិទ្ធិមនុស្សហើយសន្តិភាពអីមកបកកបញ្ហាអសន្តិភាពនៅកណ្ដាលអង្គការសហប្រជាជាតិនោះបើអញ្ចឹងដូចអរិយនៃស្រាតខោឲ្យគេមើលកណ្ដាល អង្គប្រជុំអញ្ចឹងច្រើនពោអានឹងឯងការដែលគេហៅថាអំពើអាក្រក់ណាអំពើបាបកម្មការពោលពាក្យមិនពិតការនិយាយមិនពិតគឺជាលទ្ធផលអ្នកដែលនិយាយពាក្យមិនពិតគឺវាមិនទទួលបានជោគជ័យទេច្រើនពោពួកមនុស្សក្នុងពិភពលោកនេះគេចេះគិតគេមានបញ្ញាគេមិនចេះតែជឿយើងនិយាយទេ ណាមិនមែនជាតែជឿរបាយការណ៍យើងថាប្រទេសកម្ពុជាអត់មានរឿងអីទេអត់មានរឿងរំលោភសិទ្ធិមនុស្សអត់មានរឿងរំលាយប្រជាធិបតេយ្យសម្លាប់ប្រជាធិបតេយ្យទេគេមិនជាជឿណាពោប្រទេសទូទាំងពិភពលោកគេថ្កោលទោសពោថ្កោលទោសការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរច្រើនពោណងៃហើយក្នុងនោះគឺរំលោភ សិទ្ធិប្រសងនឹងឯងគឺអាត្មានឹងឯងញោមញាតិឃើញហើយទាំងនៅក្នុងប្រទេសកម្ពុជាហើយតាមមករំលោភតាមមកគេហៅថាធ្វើទឹកមុខបុកម្នេញណាតាមមកធ្វើបាបតាមមកផ្ចាញ់ដល់អង្គការសហប្រជាជាតិទេឯទីបំផុតគឺមីមិនដាច់ឈ្នះព្រះទេច្រើនពោទោះបីមីនោះមានអំណាច មានកំភ្លើងមានអាវុធបណ្ណាតែការផ្ចាញ់របស់មីគឺតែងតែទទួលបរាជ័យហើយប្រពុតលោកតែងតែឈ្នះណាមីជានិច្ចណាគឺជាយោហេបាបេមតោបរាជយោនោះច្រើនពោមីមានចិត្តបាបណាដែលចាញ់ផ្ចាញ់ព្រះនោះគឺតែងតែទទួលបរាជ័យបើអញ្ចឹងដោយសារការពោលពាក្យមិនពិតរបស់គាត់ ប្រឌិតភស្តុតាងប្រឌិតព័ត៌មានទាំងនៅប្រទេសកម្ពុជាហើយមកប្រឌិតនៅក្នុងអង្គការសហប្រជាជាតិណាចោទប្រកាន់ថាអាត្មានឹងត្រូវបានគេចាប់សឹកហើយណាដូច្នេះមិនមែនជាលោកសង្ឃទេ
អាត្មាចង់ឲ្យកើតតរោគកលែងណាដែលថាជាប់អាត្មាផ្សឹកមានលោកណាដែលជាប់អាត្មាបានហើយផ្សឹកអាត្មានៅវត្តណាវត្តមានអូគឺអាការចោតការជាប់ផ្សឹកអាត្មានោះវាច្រើនលើកច្រើនសារហើយបើជាប់ផ្សឹកវាមិនបានទេច្រើនពោណាអាចដោយសារបុណ្យកុសលដែលយើងបានធ្វើអំពើល្អនៅផងហើយអាចដោយសារស្បង់ជាពោរបស់យើងដែលបានក្រងជាង20ឆ្នាំនេះយើងមិនបានយកភេទជាបព្វជិតភេទជាអ្នកប៊ូទៅបំផ្លាញជាតិបំផ្លាញសាសនាទៅក្បត់ជាតិក្បត់សាសនាអីទេណាយើងដើរជួយតកេយើងជួយជាតិជួយសាសនាជួយទឹកដីប្រៃប្រក្សាពលមនុស្សសត្វក្តីណានៅក្នុងប្រទេសកម្ពុជាអញ្ចឹងដោយសារអំណាចបុណ្យកុសលទាំងអស់នេះគឺយើងមិនត្រូវគេចាប់សឹកបានទេច្រើនពោហើយញោមញាតឃើញដូចចាប់ព្រះអង្គកើតសរាយផ្សឹកទាំងកំរោលញោមទាំងកំរោលចូលទាំងកំរក់ត្មងច្រើនពោឲ្យលោកមានទោសកំហុសអីដែលត្រូវទៅចាប់លោកផ្សឹកនោះវត្តមានញញោមឲ្យទៅចោតលោកពីបាត់ឲ្យញួសញួងបកកចលាចលវឹកវោធ្ងន់ធ្ងរដល់សង្គមឲ្យមានកលែងណាដែលលោកបកកភាពវឹកវោញញោមមើភាពវឹកវោចលាចលដោយគ្រោះថ្នាក់ចរាចរក្តីដោយចោឆក់ចោលួចអភិនគ្រឿងញៀនកញ្ឆាសូរាដោយអសន្តិសុខសង្គមផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាដែលមនុស្សម្នាភ័យខ្លាចព្រួយបារម្ភពីសវត្ថិភាពពីសន្តិសុខផ្សេងផ្សេងហ្នឹងតើព្រះអង្គកើតសរាយជាអ្នកបកកភាពវឹកវោឬយ៉ាងម៉េចញាតិញោមវត្តមានញាតិញោមលោកបានតែបកកភាពវឹកវោឲ្យញាតិញោមទាស់គ្នាឲ្យញាតិញោមកាប់ស្លាប់គ្នាលួចប្លន់គ្នាឯណាវត្តមានលោកមានតែទេសនាឲ្យមានសន្តិភាពសិទ្ធិសេរីភាពយុត្តិធម៌សង្គមឲ្យផ្សេងផ្សេងចឹងណាចរន្តពោហ្នឹងហើយហើយបាយជាតិចោតថាលោកបកភាពវឹកវោណាប៉ះពើសន្តិសុខជាតិធ្ងន់ធ្ងរឲ្យចឹងទៅហើយចាប់សឹកលោកដោយមិនមានទោសកំហុសអីពោហើយមិនត្រឹមតែចាប់សឹកលោកទេចាប់ញាត់គុកដាក់គុករហូតមកដល់ឥឡូវទាំងយុវជនបរិស្ថានយុត្តិធម៌សង្គមណាទាំងអ្នកប្រជាធិបតេយ្យនិយមអ្នកនយោបាយផ្សេងផ្សេងញាតញោមឃើញនៅក្នុងគុកណាសពគ្រប់ប្រការហើយអាត្មាគឺមិនត្រូវបានកពើខ្លាពោះវែកចាប់ហែកចែកគ្នាស៊ីបានទេដោយមិនបានចាប់អាត្មាផ្សឹកទេដូច្នេះការដែលគាត់និយាយថាអាត្មាត្រូវបានគេផ្សឹកណាត្រូវបានគេផ្សឹកហើយដូច្នេះមិនមែនជាប្រសងប៉ិតទេជាប្រសងคล้ายคล้ายទេការនិយាយនោះគឺខុសទៅទេគាត់នឹងឯងคล้ายคล้ายច្រើនពោគាត់នឹងឯងជាមន្ត្រីคล้ายคล้ายដែលមិនមែនតំណាងឲ្យប្រទេសជាតិតំណាងឲ្យប្រជាពលរដ្ឋខ្មែរទេគាត់คล้ายคล้ายតំណាងឲ្យបកពោតំណាងឲ្យបកតំណាងឲ្យអំណាចបកគលណាបកពុនិយមគ្រូសានិយមប៉ុន្តែដល់ស៊ីប្រាក់ខែស៊ីប្រាក់ខែរឿតស៊ីប្រាក់ខែរៀសពោលឲ្យដល់បំរើគឺទៅជាបំរើឲ្យបាក់ច្រើនពោបាក់ជាធំអញ្ចឹងមែនប្រជាធិបតេយ្យជាធំទេច្រើនពោពោឲ្យបើកើតចោតថាយើងคล้ายคล้ายប្រសងคล้ายคล้ายពោឲ្យចុះកើតនោមមិនក៏មិនលះបង់អំណាចស្រាស្រីប្រពន្ធកូនកើតណលុយកាក់គាត់ទៅប៊ូសធ្វើប្រសងប៉ិតត្មងទៅញាតិញោមបើថាអាត្មានឹងជាប្រសងคล้ายคล้ายឥឡូវគាត់គោរពប្រសងគាត់កាន់ពុទ្ធសាសនាណាប៉ិតប្រកាសគាត់ចង់ឲ្យមានប្រសងប៉ិតប្រកាសណាក៏មកคล้ายคล้ายចោតដោយអាត្មាថាលោកคล้ายคล้ายអញ្ចឹងគាត់ទៅប៊ូសខ្លួនគាត់ទៅច្រើនពោទៅប៊ូសធ្វើប្រសងប៉ិតទៅប៊ូសធ្វើគេហៅថាធ្វើប្រសងប៉ិតទៅច្រើនពោហ្នឹងបើចោតថាអាត្មាប្រសងคล้ายคล้ายពោឲ្យនាំបាក់ពូណានាំសម្ដេចដេជោហ៊ុនសែនក៏ដោយលះបង់តួនាទីនាយករដ្ឋមន្ត្រីទៅពោទៅប៊ូសធ្វើប្រសងប៉ិតច្រើនពោហ្នឹងឯងលះបង់ប្រពន្ធកូនលះបង់អំណាចបុណ្យស័ក្តិមាសប្រាក់ផ្សេងផ្សេងទៅហ្នឹងឯងហើយទៅប៊ូសធ្វើប្រសងប៉ិតទៅច្រើនពោអញ្ចឹងបើអស់លោកណា
អាចធ្វើបានព្រោះអាចធ្វើបានអាចទៅបួសបានណាអាចទៅបួសណាលះបង់អំណាចមាសប្រាក់បុណ្យស័ក្តិស្រាស្រីលុយឡានវិឡាផ្សេងផ្សេងទៅបួសបានណាធ្វើប្រសងប៉ិតអានឹងអាត្មាទទួលស្គាល់ទទួលសារភាពថាយើងខ្លែងខ្លាយទៅចុះណាຕົកឲ្យគេនឹងគេត្រូវទៅយើងចាត់ຕົកតខុសទៅបើຕົកឲ្យគេត្រូវទៅប៉ុន្តែទាល់តែគេបួសណាទាល់តែគេបួសទាល់តែបួសឲ្យធ្វើប្រសងប៉ិតកុំឲ្យធ្វើប្រសងខ្លែងខ្លាយណាកុំឲ្យប្រសងបំរើបកប្រសងតណ្ដើមបុណ្យស័កតណ្ដើមតួនាទីតណ្ដើមមេដៃតណ្ដើមមេជើងតណ្ដើមអំណាចគ្នាណាឲ្យធ្វើប្រសងប៉ិតបងឲ្យធ្វើប្រសងប៉ិតនឹងឲ្យនាំទៅបូសទៅញាតិញោមទៅបូសទៅអ្នកដែលរិះគន់អាត្មាដែលថាចោទថាប្រសងខ្លែងខ្លាយចោទថាប្រសងមិនល្អបងទាំងអស់គ្នានឹងអ្នកដែលថាយើងមិនល្អទាំងប៉ុន្មានហ្នឹងសុំឲ្យអស់លោកទៅបូសម្ដងទៅទៅបូសធ្វើឲ្យល្អទៅទៅបូសធ្វើប្រសងប៉ិតទៅច្រើនពូហ្នឹងហើយហើយបើយើងមិនទាន់បានបូសទេពូហើយយើងមករិះគន់ប្រសងអ្នកបូសដូច្នេះឈ្មោះថាយើងហ្នឹងជាមនុស្សវាយប្រហារយើងជាមនុស្សមូលបកាច់ចោតប្រកាន់ឬក៏យើងជាមនុស្សដែលក្នុងន័យថាបំផ្លាញប្រសងច្រើនពូបំផ្លាញប្រសងពូប្រសងដែលធ្វើការងារសង្គមចោតថាខ្លែងខ្លាយប្រសងសិទ្ធិមនុស្សចោតថាខ្លែងខ្លាយពូហើយដល់ប្រសងដែលប្រសងនិយាយការពិតចោតថាខ្លែងខ្លាយដល់ប្រសងទេសនាការពីណាការពីបកការពីបកគលការពីអ្នកមានអំណាចទៅជាប្រសងពិតពូអានឹងក៏វាអត់ត្រូវច្រើនពូណាវាអត់ត្រូវហើយតាមផ្លូវពុទ្ធសាសនាពុទ្ធលោកក៏ជាអ្នកការពារសិទ្ធិមនុស្សដែរញាតិញោមពុទ្ធក៏ជាអ្នកការពារសុខសន្តិភាពសិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមផងដែរពូអញ្ចឹងប្រសងក៏ត្រូវតែមានសិទ្ធិចូលរួមស្រោចស្រង់ក្នុងការងារសង្គមជាតិសាសនាទឹកដីប្រៃប្រសាអញ្ចឹងដែរអញ្ចឹងសូមឲ្យលោកអានសុខឿននឹងទៅបួសពូលះបងតំណែងតួនាទីលុយកាក់មាសប្រាក់ផ្សេងផ្សេងដែលទទួលបានប្រាក់ខែពីរឿតប្រាក់ខែពីរះណាហ្នឹងហើយឲ្យគាត់ទៅបូសវិញបូទៅបូសធ្វើប្រសងប៉ិតទៅហើយនាំណានាំសម្ដេចនាំឯអាដាមអស់លោកណាដែលដែលចង់បានប្រសងប៉ិតណាដែលមិនចង់បានប្រសងអ្នកបូសជួយសង្គមជាតិជួយញោមញាតប្រសងធ្វើការងារសង្គមដូចអាត្មានេះទេឥឡូវទៅបួសខ្លួនឯងធ្វើប្រសងប៉ិតទៅច្រើនពូទៅបួសធ្វើប្រសងប៉ិតទៅណាហ្នឹងហើយឲ្យខ្លួនឯងសង្ស័យថាមិនដឹងថាធម៌ព្រះសិល5ក្តីមិនដឹងថាគោលការណ៍ពុទ្ធសាសនាច្បាប់ពុទ្ធសាសនាយ៉ាងម៉េចផងហើយយើងវាយប្រហាច្រើនពូវាយប្រហាមូលបកាច់ចោតប្រកាន់បែបនេះគឺឈ្មោះថាពោឈ្មោះថាជារឿងមួយដែលយើងនិយាយពាក្យភូតកុហកបោកប្រាស់ញុះញង់ហើយទីបំផុតគឺអត់បរាជ័យពូគាត់អត់បានទទួលជោគជ័យទេការហាមឃាត់មិនឲ្យមឺតអាត្មានិយាយក្នុងអង្គការសហប្រជាជាតិនោះទីបំផុតគាត់បរាជ័យហើយទៅជាបរទេសទៅជាប្រទេសគេមិនកាន់ពុទ្ធសាសនាគេមកជឿលើប្រសងគេថាអាត្មាមានខ្លែងខ្លាយណាអាត្មាមែនលោកខ្លែងខ្លាយណាជាលោកប៉ិតប្រកាសកាន់ពុទ្ធសាសនាប៉ិតប្រកាសអ្នកបូសប៉ិតប្រកាសហើយក្នុងនោះគឺមានសិទ្ធព្រោះមានសិទ្ធប៉ិតប្រកាសស្របតាមច្បាប់ចូលមកក្នុងកិច្ចប្រជុំនៃក្រមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិខូបលើកទី45នៅទីក្រុងសឺណែវប្រទេសស្វីសដោយប៉ិតប្រកាសញោមឃើញទេហ្នឹងហើយអញ្ចឹងលទ្ធផលយើងបានទទួលជោគជ័យគាំទ្រពីអង្គការអន្តរជាតិអង្គការសហប្រជាជាតិឬក៏ពីប្រទេសប្រជាធិបតេយ្យសេរីអានានាទូទាំងពិភពលោកដែលគេបានផ្ដល់អនុសា
ឲ្យប្រទេសកម្ពុជាហ្នឹងផ្លាស់ប្ដូរកែប្រែនៅអំពើអាក្រក់អំពើភូតកុហកអំពើបោកប្រាស់អំពើសម្លាប់ប្រជាធិបតេយ្យរំលោភសិទ្ធិមនុស្សផ្សេងផ្សេងហ្នឹងឲ្យមកស្ដារព្រោះមកស្ដារប្រជាធិបតេយ្យមកគោរពសិទ្ធិមនុស្សសិទ្ធិពលរដ្ឋសិទ្ធិនយោបាយឡើងវិញច្រើនពោហើយគេក៏អនុញ្ញាតឲ្យអាត្មានិយាយរហូតដល់អស់នាទីណាដោយការរំខានដោយការរំខានដោយការយាយីដោយការឆាឆៅធ្វើឲ្យពេលវេលាដែលអាត្មាត្រូវនិយាយនឹងវាអត់ជាប់សេចក្តីច្រើនពោតែទោះជាយ៉ាងណាយើងទទួលបានជោគជ័យនឹងសច្ចង្វេអមតាវាចាព្រោះការពោលពាក្យសច្ចៈគឺការពោលពាក្យពិតគឺជាពាក្យមិនស្លាប់ច្រើនពោដូច្នេះពោនេះអាចជារឿងរ៉ាវពោហេតុការដែលកើតឡើងកាលពីថ្ងៃ1តុលា2020ណានៅក្នុងកិច្ចប្រជុំនៃអង្គការសហប្រជាជាតិញោមញាតពោឥឡូវហ្នឹងគឺយើងឃើញឲ្យសារព័ត៌មានអន្តរជាតិធំធំគេបានចុះផ្សាយប្រងព្រាតហើយក្នុងបណ្ដាញសង្គមព័ត៌មាន Facebook ផ្សេងផ្សេងក៏គេបាននិយាយគេបានរិះគន់ណាសពគ្រប់ប្រការទៅលើការរំលោភពោសិទ្ធសេរីភាពសាសនាសិទ្ធមនុស្សសិទ្ធប្រសងពោនៅក្នុងកិច្ចប្រជុំនៃអង្គការសហប្រជាជាតិនោះច្រើនពោពោចឹងអរគុណញាតិញោមនេះការដើរហាត់ប្រានផងសម្ដែងមតិផងញាតិញោមឲ្យតិចពោវាយប់ហើយច្រើនពោម៉ោង6ជាងហើយថ្ងៃ4តុលា2020ញាតិញោមប្រុសស្រីហ្នឹងហើយឥឡូវយើងដើរទៅវត្តវិញពោដើរទៅវត្តវិញពនេះសាតំណាំគេញាតិញោមសាតំណាំគេខាងនោះផ្លូវអាតេះភ្លើងផ្លូវឡានហើយភ្នំច្រើនពោពោចឹងអរគុណញាតិញោមដែលបានទេសនាពោសុំច្រើនពោលាប៉ុណ្ណឹងសិនពោសុខចម្រើនទាំងអស់គ្នាសន្តិភាពសិទ្ធិសេរីភាពយុត្តិធម៌ទាំងអស់គ្នាពោ